នេះជាលើកទី1សម្រាប់ខ្ញុំឯដែលរួមការងារជាមួយនឹងជនជាតិបរទេសហើយថតជាលក្ខណៈគូអញ្ចឹងនិយាយទៅគឺខ្ញុំរៀងអៀនខ្លាំងមែនទែនដោយសារតែខ្ញុំអត់ដែលបានថតជាលក្ខណៈគូអញ្ចឹងហើយគោលបំណងដែលគាត់ស្លៀកឈុតខ្មែរយើងដើម្បីថតនឹងដោយសារគាត់ស្រឡាញ់ពីវប្បធម៌ខ្មែរយើងហើយគាត់មានអ្នក follow ច្រើនខ្លាំងមែនទែននៅក្រៅប្រទេសអញ្ចឹងដើម្បីជួយផ្សព្វផ្សាយទៅកាន់ពិភពលោកអញ្ចឹងហើយគាត់ឈ្មោះ Rain នេះគឺជា influencer ម្នាក់ដែលមាន follow ច្រើនខ្លាំងមែនទែនហើយគាត់ស្រឡាញ់វប្បធម៌ខ្មែរយើងគាត់មកលេងស្រុកខ្មែរយើងរហូតដល់5ដងហើយមុននឹងគាត់ស្លៀកឈុតខ្មែរយើងគាត់សុំយើងអុជធូបបន់ស្រន់ដូចខ្មែរយើងអញ្ចឹងគាត់ក៏រົບជាមួយនឹងឈុតស្លៀកបំពាក់បុរាណខ្មែរយើងខ្លាំងមែនទែនហើយថ្ងៃនេះគឺគាត់បានក្រុងជាមួយនឹងឈុតព្រះបាទជ័យវរ្ម័នទី7តែជាឈុតលក្ខណៈកែច្នៃអ្នកនរគ្នាប៉ុន្តែស្អាតខ្លាំងហើយប្រណិតខ្លាំងមែនទែនហើយគេដាក់គ្រឿងមកគឺថាគ្រឿងខ្មែរពិតស្អាតខ្លាំងមែនទែនហើយសម្រាប់ខ្ញុំគឺថ្ងៃនេះខ្ញុំក្រុងជាមួយនឹងឈុតនាងរំសាយសក់ដែលប្រើជាមួយនឹងគ្រឿងខ្មែរសុទ្ធតែ 100% តែម្ដងហើយសម្រាប់ការថតថ្ងៃហ្នឹងបើខ្ញុំអត់ទាន់មានករងថាថតប៉ះគ្នាទេប៉ុន្តែគឺយើងស្គាល់គ្នានៅខាងក្រៅទៅគាត់ថាគាត់ចង់ដឹងពីការស្លៀកឈុតបុរាណខ្មែរអីយើងអញ្ចឹងគាត់ចង់ស្លៀកចង់ថតអីចឹងទៅហើយឲ្យខ្ញុំជួយតាក់ទងទៅអញ្ចឹងទៅក៏ខ្ញុំតាក់ទងទៅបងវេរៈសំអាងការដែលគាត់មានឈុតបុរាណហើយគ្រូខ្មែរ 100% តែម្ដងហើយបន្ទាប់ពីយើងស្លៀកពាក់អីហើយក៏យើងចាប់ផ្ដើមចេញទៅថតនឹងឯងហើយថ្ងៃនេះគឺថាមេអត់ណយផលទេដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងគឺភ្លៀងតាំងពីព្រឹកដល់យប់តែម្ដងហើយពេលខ្ញុំធ្វើខ្លួនហើយរាំងល្ងាចដែរអញ្ចឹងយើងចូលថតក្នុងប្រាសាទអង្គរវត្តអត់កើតទេដោយសារវារាំងជិតយប់អញ្ចឹងគេបិទប្រាសាទអញ្ចឹងក៏យើងមកថតនៅក្រោយវត្តប្រអិនកសៃអញ្ចឹងអ្នកទាំងអស់គ្នាដែលមានប្រាសាទមួយដែលយើងអាចថតបានដែរអញ្ចឹងទៅពីយើងគឺថាមានការតស៊ូខ្លាំងមែនទែនក្នុងការថតឈុតហ្នឹងដោយសារអាកាសធាតុអត់ណយផលហើយជិតយប់ទៀតអ្នកទាំងអស់គ្នាអញ្ចឹងទៅគឺយើងរុះរាន់ថតទៀតលឿនខ្លាំងមែនទែនហើយយើងថតហ្នឹងគឺម៉ោង6ចឹងហើយណាអញ្ចឹងពន្លឺគឺថាវាទៅតាមនឹងស្រុបហើយគាត់គឺថាតស៊ូខ្លាំងដោយសារគាត់ពិបាកក្នុងការអង្គុយពិបាកក្នុងការកាច់ style ខ្លាំងមែនទែនហើយខ្ញុំជួយកាច់ style គាត់ជួយអីផងអញ្ចឹងណាដោយសារចង់បានរូបឲ្យគាត់ស្អាតដើម្បីយកទៅជួយផ្សព្វផ្សាយពីវប្បធម៌ខ្មែរយើងហើយតបពីយើងថតម្នាក់ម្ដងហើយក៏យើងចាប់ផ្ដើមមកថតរួមគ្នាម្ដងអ្នកទាំងអស់គ្នាខ្ញុំរាំងអៀនខ្លាំងមែនទែនហើយខ្ញុំអ្នកកាច់ style គាត់បរៀនគាត់លេងប៉ុន្តែខ្ញុំសើចខ្លួនឯងរហូតប៉ុន្តែអត់ជាបញ្ហាអ្នកទាំងអស់គ្នាកុំភ្លេចជួយតាមដានហើយចាំមើលលទ្ធផលដែលយើងទទួលបានថារូបភាពក៏ដូចជាវីដេអូចេញមកបែបណាតោះអានេះគ្រាន់តែវីដេអូ behind the scene នេះអ្នកទាំងអស់គ្នាចាំមើលលទ្ធផលនៅក្នុង page របស់ខ្ញុំក៏ដូចជាក្នុង page របស់គាត់ផ្ទាល់ដោយសារគាត់ក៏មាន follow ច្រើនខ្លាំងមែនទែននៅក្នុង TikTok រហូតដល់ 1.5 អញ្ចឹងចាំតាមដានទាំងអស់គ្នា